តែដោយសារបច្ចុប្បន្ននេះយើងទៅគិតប្រវត្តិសាស្ត្រឯណាបើប្រទេសជាតិយើងកំពុងតែដុនដាបលោកហ៊ុនសែនគាត់កាច់ចកោតឲ្យយើងទៅស៊ីកដិលចេកណានឹងចប់ប៉ុណ្្នឹងសិនចុះឥឡូវនេះខ្ញុំងាកទៅលោកហ៊ុនសែនម្ដងបងប្អូនជ្រាបហើយតាំងពីសំរងស៊ីគាត់បង្កើតចលនាមកលោកហ៊ុនសែនសบายចិត្តណាពីមុនគាត់ពិបាកចិត្តរហូតដល់ធាក់ស៊ីក្លូណាលោកហ៊ុនសែនពិបាកចិត្តរហូតដល់ចុះមកធាក់ស៊ីក្លូដោយសារតែគាត់ខ្លាចសម្ពាធអន្តរជាតិលើគាត់ដល់ឥឡូវហ្នឹងគាត់សบายចិត្តពីព្រោះគាត់មានតួយីកេមួយឈ្មោះសំរងស៊ីកឡុកបកសំគ្រោះជាតិនៅក្រៅប្រទេសហ្នឹងឲ្យអង្គអង្គើលោកសំរងស៊ីធ្វើការឲ្យលោកហ៊ុនសែនឬអត់ខ្ញុំអត់មានបាននិយាយទេបញ្ជាក់ម្ដងទៀតខ្ញុំអត់ដែលបាននិយាយថាលោកសំរងស៊ីនឹងទៅត្រូវគ្នាមួយលោកហ៊ុនសែនទេខ្ញុំអត់និយាយទេណាប៉ុន្តែកាយវិការដែលលោកសំរងស៊ីធ្វើវាចំណាញ់លោកហ៊ុនសែនស្ដាប់ឲ្យបានខ្ញុំអត់ដែលចោទថាលោកសំរងស៊ីនឹងទៅធ្វើការឲ្យលោកហ៊ុនសែនទេប៉ុន្តែអ្វីដែលលោកសំរងស៊ីធ្វើវាអំណោយផលវិជ្ជមានឲ្យលោកហ៊ុនសែនលោកហ៊ុនសែនគាត់ភ័យគាត់ព្រួយរហូតដល់ចុះមកធាក់ស៊ីក្លូឥឡូវគាត់រំភើយមុខគាត់ឡើងខ្លាំងណាណាដល់ពេលមុខគាត់ឡើងខ្លាំងក៏អត់មានអីនិយាយដឹងលោកហ៊ុនសែនគាត់និយាយរឿងអីណាលោកហ៊ុនសែនគាត់លើករឿងឡានខុសស្តង់ដាបងប្អូនមានចាប់ផ្លឹកទេគាត់លើករឿងឡានខុសស្តង់ដាថាខ្ញុំសើចអើយសើចយកដៃគក់ទ្រូងថាព្រះអង្គអើយព្រះអង្គដោយសារតែលោកសំរងស៊ីនឹងគាត់ធ្វើបរិយាកាសនយោបាយឲ្យលោកហ៊ុនសែនសบายចិត្តលោកហ៊ុនសែនអត់មានការធ្វើទេសប្ដាហ៍ពីដើមលោកហ៊ុនសែនដេកក៏មិនលក់បក់ក៏មិនហាហើយស៊ីក៏មិនបានសម្រានក៏មិនកើតមានការទុកព្រួយខ្លាំងណាស់ពីព្រោះបញ្ហាអន្តរជាតិមកដាក់សម្ពាធហើយដល់ឥឡូវបានលោកសំរងស៊ីមួយជួយសម្រាលទុកគាត់លោកហ៊ុនសែនគាត់អត់មានការងារធ្វើគាត់និយាយអំពីរឿងឡានខុសស្តង់ដាគាត់និយាយរឿងឡានខុសស្តង់ដាណាបានខ្ញុំនឹកឃើញថាសើចឡើងគក់ទ្រូងថាអោព្រះអង្គហើយព្រះអង្គហើយលោកសំលោកហ៊ុនសែនអើយលោកហ៊ុនសែនស្ដាត់ហ៊ុនសែនអើយស្ដាត់ណាស្ដាត់ហ៊ុនសែនអាឡានខុសស្តង់ដាហ្នឹងវាកើតពីណាមកណាអាឡានខុសស្តង់ដាហ្នឹងវាកើតពីអង្កលបងប្អូនប្រាប់ខ្ញុំបន្តិចមើលតើអារថឡានម៉ូតូគ្រឿងចក្រដែលវាខុសស្តង់ដានៅក្នុងប្រទេសកម្ពុជាវាកើតពីពេលណាមកខ្ញុំឆ្លើយឲ្យហើយទៅវាកើតតាំងពី91មកណាតាំងពីមុនបង្កើតរាជរដ្ឋាភិបាលត្រឹមត្រូវរហូតពី93មកទល់នឹង2018នេះអារឿងឡានចកោតមិនត្រូវទឹះអាខ្លះចកោតឆ្វេងអាខ្លះចកោតស្ដាំអាខ្លះឡានពុះទៅតឹងអាខ្លះឡានកាត់បដោយអាខ្លះឡានអត់ត្រូវគីឡូអាខ្លះឡានតចន្ទះអាខ្លះឡានតជើងអាខ្លះឡានតកែមអាខ្លះឡានពាក់ផ្លាកផ្សេងអាម៉ាស៊ីនផ្លាកផ្សេងណារហូតដល់ឥឡូវហ្នឹងមានឡានដែលវាមិនត្រូវដឹកកុងតឺន័រវារចនាដាក់ចន្ទះដឹកកុងតឺន័រលយឡើង3ម៉ែត្រទៅក្រោយអីចឹងអញ្ចឹងអារឿងឡានខុសស្តង់ដាម៉ាស៊ីនខុសស្តង់ដាអីអស់នេះណាវាខុសស្តង់ដាតាំងពី91ដល់93ហើយខុសស្តង់ដាពី93ដល់2018ហើយលោកហ៊ុនសែនកាន់ស្រុកទេសឡើងទៅជាដាច់ជោដាច់ជះអីសោះគ្រប់លោកហ៊ុនសែនអត់ដឹងទេ
អារឿងឡានស្រុកខ្មែរខុសស្តង់ដានេះសូមបីតែក្មេងដែលវាជិះសេះធៀងជែកនៅតាមភូមិក៏បដឹងដែរណាដូចក្មេងដែលវាជិះសេះធៀងជែកនៅតាមភូមិវាដឹងរឿងបាត់ព្រៃឈើដែរលោកហ៊ុនសែនគាត់សន្យាថាកាត់ក្បាលគាត់អីគាត់កាត់មែនប្រហែលគាត់កាត់ក្បាលស៊ីឡគាត់អីចឹងគាត់ថាគាត់កាត់ក្បាលគាត់បើគាត់ដោះស្រាយរឿងបញ្ហាព្រៃឈើមិនបានទេប៉ុន្តែសូមបីតែកូនក្មេងដែលវារត់សេះធៀងជែកណាបងប្អូនវានិយាយឲ្យថាស្រុកខ្មែរស្រុកថ្ងៃណានៅក្នុងសម័យសម្ដេចតេជោគឺថាការអភិវឌ្ឍខ្លាំងជាងគេគឺយើងដឹកឈើចាក់ថ្មចូលដឹកឈើហុបចាញ់ក្មេងដែលរត់ធៀងជែកតាមភូមិក៏វាដឹងថាបាត់ដីបាក់ឈើដែរណាអានឹងអញ្ចឹងដល់ឥឡូវហ្នឹងអាឡានខុសស្តង់ដារហ្នឹងវាកើតតាំងពីយូរណាស់មកហើយហើយគួរឲ្យចង់សើចទេក្រាន់ដាឡានខុសស្តង់ដារនាយករដ្ឋមន្ត្រីដ៏មហិមាណាណានាយករដ្ឋមន្ត្រីដ៏មហិមាហ្នឹងណាចេញមុខដោះស្រាយរឿងឡានខុសស្តង់ដារអើយលោកអាយលោកខ្ញុំចង់ជំរាបលោកហ៊ុនសែនផងថាលោកហ៊ុនសែនអើយឥឡូវហ្នឹងកោះលែងវាយហើយពេលពោវៃកោះទៅចូលរុនតែមួយដល់ចូលរុនតែមួយអញ្ចឹងលោកហ៊ុនសែនគាត់មើលទៅគាត់អន់ចិត្តគាត់គាត់ថាមន្ត្រីរបស់គាត់ដែលគាត់ថែទាំឲ្យស៊ីសំណូកសោកប៉ាន់ឲ្យសុបាយអានោះវាយចូលរុនច្រើនមួយថ្ងៃមួយថ្ងៃទៅ3 4 5រុនអាឯងនេះវាយចូលតែរុនតែមួយឲ្យតែហ៊ានរុន2និយាយរស់រឿងណាដល់អញ្ចឹងតែឥឡូវគាត់ឈប់វាយកោះហើយបងប្អូនឃើញទេដល់គាត់ឈប់វាយកោះគាត់ចេញធាក់សេក្លូពេលគាត់ភ័យដល់ឥឡូវគាត់ឈប់ភ័យគាត់មករស់រឿងអាឡានតចន្ទះដាក់ container ខុសស្តង់ដានេះទៅវិញអញ្ចឹងបើថារឿងគឺជួយចង់សើចចំពោះសម្ដេចហ៊ុនសែនហ្នឹងណាឥឡូវខ្ញុំលើកយករឿងហ្នឹងមកស្រាយជូនបងប្អូនថារថយន្តទាំងឡាយនៅក្នុងប្រទេសមួយដើម្បីកែបញ្ហាស្តង់ដាមានន័យថាយើងកែបញ្ហារថយន្តរថយន្តដែលហៅថាខុសស្តង់ដានៅក្នុងប្រទេសកម្ពុជាប្រើភាសាសាមញ្ញងាយយល់គឺរថយន្តដែលប្រើប្រាស់ចរាចរណ៍លើដងផ្លូវវាមានគ្រោះថ្នាក់មែនទេបងប្អូនពាក្យថាខុសស្តង់ដានឹងនិយាយអត់មានអ្នកណាយល់ទេណាអត់មានអ្នកណាយល់ទេយើងប្រើពាក្យតាមបរទេសមិនមែនរថយន្តយានយន្តនោះនឹងខុសស្តង់ដាទេគឺយានយន្តនឹងប្រដាប់កាយដែលបណ្ដាលឲ្យធ្វើដំណើរតាមដងផ្លូវបង្កើតគ្រោះភ័យគ្រោះភ័យដល់អ្នកបើករថយន្តនឹងផងគ្រោះភ័យដល់អ្នកធ្វើដំណើរតាមដងផ្លូវជាមួយរថយន្តនឹងផងអញ្ចឹងអាខុសស្តង់ដាហ្នឹងគឺជារថយន្តដែលប្រដាប់កាយយានយន្តដែលប្រដាប់កាយគ្រោះថ្នាក់ដល់សាធារណៈវាគ្រោះថ្នាក់ដល់សាធារណជនណាវាបង្កើតជាគ្រោះថ្នាក់វាលំវាកលាប់វាបុកមនុស្សវាដាច់ស្រាងវាបង្កើតនៅគ្រោះថ្នាក់ជាច្រើនយ៉ាងដល់ចរាចរណ៍សាធារណៈអានឹងហើយដែលគេនិយាយថារថយន្តខុសស្តង់ដារហ្នឹងអញ្ចឹងដំណោះស្រាយយ៉ាងម៉េចមានអ្នកខ្លះគេនិយាយគេថាអាចេនសក់ហ្នឹងវាប្រកែរោរឿងណាស់វារោរឿងសពគ្រប់ពេលខ្ញុំរករឿងហ៊ុនសែនអត់មានណាចាំទេឲ្យតែខ្ញុំរករឿងលោកសំរាំងស៊ីបន្តិចបន្តួចគេថាខ្ញុំបំបែកបំបាក់ចាំខ្ញុំជាមេតចេមសុកគឺជាបុគ្គលដែលលើកបញ្ហាឲ្យមានដំណោះស្រាយណាមិនមែនខុសបច្ចេកទេសទេគឺរថយន្តហ្នឹងវាប្រដាប់កាយដោយគ្រោះថ្នាក់អាបច្ចេកទេសអាចខុសអាចត្រូវប៉ុន្តែវាគ្រោះថ្នាក់
រថយន្តកាលណាគ្រោះថ្នាក់គេអត់ឲ្យឡើងផ្លូវវិធីដោះស្រាយរថយន្តនេះអត់ចាំបាច់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងគាត់ខ្វល់ខ្វាយទេណាក្រសួងទូរគក្រសួងទូគមនាគមន៍ហ្នឹងនឹងដឹកជញ្ជូនហ្នឹងណាទី1ទៅធ្វើម៉េចទី1ត្រូវសហការទៅក្នុងទីស្តីការរដ្ឋមន្ត្រីដើម្បីពង្រឹងពី importation of vehicles និង transportation engine ទាំងអស់គឺការដឹកការនាំចូលពីព្រោះប្រទេសកម្ពុជាយើងអត់ផលិតរថយន្តខ្លួនឯងទេដូច្នេះរថយន្តដែលនាំចូលគឺយើងរៀបចំក្រិតក្រមឲ្យដឹករថយន្តចូលដែលរថយន្តនោះត្រូវតែត្រួតពិនិត្យឲ្យសមរម្យទៅតាមណាទៅតាមបែបបទរបស់រថយន្តហើយបើខ្វះខាតបណ្ដាលឲ្យជាហេតុគ្រោះថ្នាក់រថយន្តដែលដឹកចូលនោះត្រូវវាយផ្លាកត្រូវដាក់វិក័យប័ត្រឲ្យអ្នកដឹកចូលនឹងកែរថយន្តនឹងឲ្យមានសុវត្ថិភាពអាហ្នឹងទី1 import ណាការដឹករថយន្តចូលនឹងយើងមើលម៉ាសាដល់រថយន្តនឹងយកមកដាក់លក់នៅក្នុងហាងហាងលក់រថយន្តណាទទួលការត្រួតពិនិត្យម្ដងទៀតថារថយន្តដែលដាក់លក់នឹងគឺជារថយន្តដែលប្រដាប់កាយសុវត្ថិភាពមានន័យថារថយន្តនឹងដាក់តាំងលក់នឹងរាជការដឹងថាលក់ទៅប្រើប្រាស់អត់មានគ្រោះថ្នាក់ទេដល់បន្ទាប់ពីវិនិច្ឆ័យអានោះរថយន្តនឹងលក់ទៅឲ្យអតិថិជនអ្នកដែលទិញឡាននឹងទៅត្រូវយកឡាននឹងទៅចោះឈ្មោះដល់ពេលឡានចោះឈ្មោះហ្នឹងនៅពេលដែលចោះឈ្មោះហ្នឹងត្រូវពិនិត្យថាឡាននឹងវាសុវត្ថិភាពឬអត់តាំងពីផ្សែងឡានតាំងពីម៉ាស៊ីនឡានតាំងពីប្រដាប់អេឡិចត្រូនិកក្រសួងឆែកមើលថាតើវាសក់ឬមិនសក់ណាបើវាសុវត្ថិភាពបានគេឲ្យចោះឈ្មោះដល់ចោះឈ្មោះហើយគេមានចំនួនឆ្នាំគេឧទាហរណ៍ថាផ្សែងត្រូវឆែក2ឆ្នាំម្ដងឬក៏4ឆ្នាំម្ដងទៅតាមស្រុកយើងណាគេត្រូវឆែកផ្សែងគេត្រូវឆែកelectronic component តាក់ទងនឹង gas sensor តាក់ទងនឹង engine sensor អីគេត្រូវឆែកក្រសួងគេឆែក4ឆ្នាំយើងត្រូវត្រឡប់មកធ្វើអង្ស្ពេកចុងពិនិត្យឡានអាហ្នឹងចូលដល់រឿងការប្រើប្រាស់បន្ទាប់ពីរឿងការប្រើប្រាស់មកគេឆែករថយន្តនឹងតាមផ្លូវជាតិរថយន្តដែលជាពាណិជ្ជកម្មគេថ្លឹងគីឡូផងគេឆែក engine ផងហើយប្រដាប់ឆែកប្រដាប់ពិនិត្យអស់ហ្នឹងណាស្រុកខ្មែរមានលទ្ធភាពធ្វើទាំងអស់បន្តមកទៀតរឿងថ្លឹងរថយន្តហើយនឹងរឿងឆែករថយន្តដែលដឹកលើឬក៏ប្រើទូវែងហួសសពថ្ងៃនៅស្រុកខ្មែរគេមានអស់ហើយរឿងឆែកហ្នឹងនោះប៉ុន្តែវាពុកអលួយអញ្ចឹងដើម្បីកាត់បន្ថយអំពើពុកអលួយនៃការឆែកឆេររថយន្តពាណិជ្ជកម្មទៅធ្វើម៉េចទី1តាមផ្លូវជាតិណាអង្គភាពដែលឆែកឆេរឬថ្លឹងទម្ងន់រថយន្តណាត្រូវតែចល័តណាត្រូវតែចល័ត3អាទិត្យអាក្រុមដែលថ្លឹងរថយន្តផ្លូវជាតិលេខ4ហ្នឹងកុំឲ្យវានៅថ្លឹងហ្នឹងឲ្យវាដូរទៅថ្លឹងផ្លូវផ្សេងក្រសួងហ្នឹងចល័តក្រុមថ្លឹងរថយន្តហ្នឹងកុំឲ្យវានៅតែមួយកន្លែងអាហ្នឹង1
មួយទៀតដើម្បីឲ្យអារថយន្តអាក្រមដែលថ្លឹងរថយន្តនឹងកុំឲ្យពុកអលួយកុំឲ្យរថយន្តនឹងណាដាក់ចន្ទះថែមអីខុសបែបបត់នឹងធ្វើឲ្យគ្រោះថ្នាក់ហ្នឹងក្រសួងត្រូវមានក្រមក្រវ៉ែលមួយពីលើហ្នឹងគឺបើករថយន្តក្រមហ្នឹងខ្លែងខ្លួនជាអ្នកបើករថយន្តហើយរថយន្តហ្នឹងគេធ្វើអត់ឲ្យត្រូវស្តង់ដាទេបើទៅអាកន្លែងថ្លឹងហ្នឹងបើសិនជាអាអ្នកថ្លឹងហ្នឹងវាទេលុយគេថតរូបគេសរសេរវិក័យប័ត្រផាកអាមន្ត្រីហ្នឹង3ដងគេដេញចោលទៅដូច្នេះគេមាន spot check គេមាន random check verification គេដល់ពេលគេចល័តក្រុមថ្លឹងរថយន្តហ្នឹងទៅហើយគេឆែកគេឲ្យប៉ូលីសហ្នឹងខ្លែងខ្លួនជាអ្នកបើកឡានណាបើកចូលទៅកន្លែងថ្លឹងណាណាហើយគេចល័តអាក្រុមពិនិត្យហ្នឹងកាលណាមនុស្សយើងកាលណាចល័តទៅវាលែងស៊ីសំណូកបានច្រើនហើយណាចំណែកឯក្រុមពាណិជ្ជកម្មពួកក្រុមហ៊ុនដែលវាតចន្ទះឡានអីវាសោកឧទាហរណ៍ថាវាសោកប៉ូលីសមួយឈ្មោះបែន3អាទិត្យអាប៉ូលីសបែននោះទៅបាត់ហើយវាមកអាប៉ូលីសមួយទៀតឈ្មោះហុងណាណាបាទប៉ូលីសមួយហុងហ្នឹងវាត្រូវបាទវាពុករួយវាត្រូវស៊ីសុខគ្នាទៀតប៉ុន្តែថ្ងៃមួយមានអាប៉ូលីសមួយទៀតឈ្មោះហាងវាបើកឡានទៅដល់អាកន្លែងប៉ូលីសឈ្មោះហុងហ្នឹងប៉ុន្តែពិតវាប៉ូលីសទេវាបើកឡានកុងកុនតេន័រទៅវាថ្លឹងថ្លឹងអាប៉ូលីសឈ្មោះហុងហ្នឹងទាលុយអាប៉ូលីសឈ្មោះហុងទាលុយអាប៉ូលីសប៉ូលីសឈ្មោះហាងវាទៀងកាតវាមកដល់ខ្ញុំជាមន្ត្រីត្រួតពិនិត្យលោកឯងទាលុយខ្ញុំយកអត្តសញ្ញាណបានចេញមកណាខ្ញុំកត់ឈ្មោះលោកឯង3ដងដេញវាចោលអាហ្នឹងគេហៅថា deterrence គេមានសកម្មភាពគេអញ្ចឹងបើរាជការហ៊ុនសែននឹងធ្វើឲ្យមានបែបបត់អញ្ចឹងណាតែក្នុងរយៈពេល2-3ឆ្នាំហ្នឹងអាយានយន្តនៅលើផ្លូវហ្នឹងវាកាត់បន្ថយច្រើនណាពីព្រោះអំពើពុករលួយអត់មានទេណាបងប្អូនយល់ទេដូច្នេះអាវិធីដោះស្រាយកាត់បន្ថយហ្នឹងណាចង់ហែងពុករលួយម៉ែពុករលួយឪពុករលួយក៏ត្រូវតែកាត់បន្ថយបានគ្រាន់តែចេះបងប្អូនអំពើពុករលួយយើងមិនអាចនឹងកាត់បន្ថយទៅ0ទេយល់ទេអំពើពុករលួយយើងមិនអាចកាត់បន្ថយរហូតដល់ចំណុច0ទេប៉ុន្តែយើងអាចកាត់បន្ថយហើយសង្កត់វាឲ្យទាបល្មមជាអតិបរមាដើម្បីសង្គមជាតិយើងចម្រើនហើយអារឿងដោះស្រាយបញ្ហាពុករលួយនេះខ្ញុំមិនដែលធ្វើរាជការទេបងប្អូនប៉ុន្តែខ្ញុំកាន់កិច្ចការមនុស្សរាប់ពាន់នាក់มันអាចនឹងកិច្ចរួចទេត្រូវតែចាត់ចែងបានខ្ញុំចាត់ចែងមនុស្សរាប់ពាន់នាក់មកអង្គភាព2អ្វី300ខ្ញុំចាត់ចែងអត់ឲ្យលួចអីវ៉ាន់បានអត់ខ្ញុំកាន់កិច្ចការរោងចក្រឬអីខ្ញុំមិនឲ្យមនុស្សលួចបានតាមចិត្តទេហើយខ្ញុំមិនឲ្យស៊ីសុះគ្នាដាក់លុយដើម្បីយកមកធ្វើការអីបង់លុយបង់កាក់អីផ្ដេសផ្ដាសពីព្រោះអភិបាលកិច្ចនៃការកាត់បន្ថយអំពើពុករលួយអំពើលួចកេងប្រវ័ញ្ចហ្នឹងគេមានរបៀបគេបងប្អូនសភៅកម្រះកម្រះណានៃសម្រាប់រៀនហើយមិនត្រឹមតែប៉ុណ្្នឹងទេគេមានក្រុមសិក្សាអំពីទង្វើហ្នឹងណាអញ្ចឹងគេកាត់បន្ថយរហូតចុះហេតុដូចម្ដេចបានជាអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាអត់កាត់បន្ថយបានអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាកាត់បន្ថយវាមិនបានពីព្រោះលោកហ៊ុនសែនខួរក្បាលគាត់ពុករលួយយល់ទេ
ជាការពិតហើយលោកហ៊ុនសែនគាត់អាចនិយាយប្រាប់ខ្ញុំគាត់ថាណែអាចេមកអញមិនចង់ធ្វើអញ្ចឹងទេពីព្រោះអញដឹងថាគេជេរខ្ញុំនឹងប្រាប់លោកហ៊ុនសែនភ្លាមណាខ្ញុំនឹងប្រាប់លោកហ៊ុនសែនភ្លាមថាបើលោកហ៊ុនសែននឹងចង់កំហើយគេជេរវាទាល់តែបង្កើតយន្តការណាបង្កើតយន្តការកាត់បន្ថយអំពើពុករលួយហើយបើសិនជាលោកហ៊ុនសែនក៏សួរខ្ញុំថាត្រូវធ្វើម៉េចដំបូងដេញអ៊ំយិនទៀងចោលដំបូងគេណាដើម្បីកាត់បន្ថយអំពើពុករលួយដេញអីឯកឧត្តមអ៊ំយិនទៀងនឹងដេញគាត់ចោលទៅដកគាត់ក្វាត់ចោលទៅហើយរុះរើអង្គភាពប្រឆាំងអំពើពុករលួយនឹងក្វាត់ចោលទៅពីព្រោះអង្គភាពប្រឆាំងអំពើពុករលួយនេះវាពុករលួយអង្គភាពបើអ៊ំយិនទៀងនឹងពុករលួយទៅហើយដូច្នេះត្រូវនេះហើយត្រូវធ្វើម៉េចដើម្បីកាត់បន្ថយអំពើពុករលួយលុយមានកកកស្រុកខ្មែរលោកហ៊ុនសែននឹងជួលកណៈជួលបរទេសណាជួលក្រុមហ៊ុនបរទេសណាឲ្យមកធ្វើការសិក្សាអំពីរចនាសម្ព័ន្ធនៃរដ្ឋាភិបាលដើម្បីស្វែងរកចំណុចខ្សោយនៃអំពើពុករលួយដេញអ៊ំយិនទៀងចោលលុបចោលអង្គភាពប្រឆាំងអំពើពុករលួយហើយជួលបរទេសឲ្យគេមកសិក្សាកន្លះឆ្នាំ6ខែឲ្យគេសិក្សារចនាសម្ព័ន្ធរដ្ឋាភិបាលឲ្យច្បាស់ថាតើចំណុចរដ្ឋាភិបាលវាមានកន្លែងខ្លះវាពង្រៀងយ៉ាងម៉េចអីយ៉ាងម៉េចគេសិក្សាដល់សិក្សាហើយទៅកុំបង្កើតគណៈកម្មការឬកុំបង្កើតអង្គភាពប្រឆាំងអំពើពុករលួយពីព្រោះកាលណាបង្កើតអង្គភាពប្រឆាំងអំពើពុករលួយកិច្ចការពុករលួយវាពុករលួយរដ្ឋច្រើនគេត្រូវធ្វើម៉េចគេត្រូវបង្កើតអង្គភាពតាមដានអំពើពុករលួយប្រចាំក្រសួងក្រសួងហិរញ្ញវត្ថុមានអង្គភាពពុកតាមដានអំពើពុករលួយសូមបញ្ជាក់ណាគ្រាន់តែភាសាលោកហ៊ុនសែនប្រើខុសគេមិនត្រូវប្រើភាសាថាអង្គភាពប្រឆាំងអំពើពុករលួយទេគេត្រូវប្រើភាសាថាអង្គភាពតាមដានអំពើពុករលួយយល់ទេណាណាគេមិនមែនណាគេមិនមែននិយាយប្រឆាំងទេគេនិយាយតាមដានអំពើពុករលួយអញ្ចឹងអង្គភាពដែលតាមស៊ើបអង្កេតអំពើពុករលួយអង្គភាពប៉ូលីសមាន internal affair អង្គភាពតាមដានអំពើពុករលួយក្រសួងមួយមួយមាននៅក្នុងកងទ័ពមានអង្គភាពតាមដានអំពើពុករលួយហើយអាអង្គភាពនឹងដើម្បីឲ្យវាអត់ពុករលួយគេត្រូវច្រឡាត់វាគេត្រូវច្រឡាត់វាជារឿយរឿយដើម្បីឲ្យវានេះបន្ទាប់មកទៀតគេត្រូវឲ្យយុត្តាធិការវាគេត្រូវឲ្យ jurisdiction វានៅក្នុង special area បន្ទាប់មកទៀតប្រាក់ខែប្រាក់ថ្ងៃរបស់មន្ត្រីនៅក្នុងអង្គភាពតាមដានអំពើពុករលួយនឹងត្រូវស្ថិតនៅក្រោមការត្រួតពិនិត្យនៃអង្គភាពមួយទៀតដែលឲ្យប្រាក់ខែប្រាក់ថ្ងៃយូរយូរទៅផ្ដាច់ជើងមន្ត្រីឲ្យស្អាតអោះណាអញ្ចឹងអារឿងពុករលួយឡានខុសស្តង់ដារអីអីហ្នឹងតែ3ឆ្នាំទេគេដោះស្រាយបានហើយលោកហ៊ុនសែន25ឆ្នាំហើយដោះស្រាយបានណាណាណាហើយដូចរឿងកាប់ព្រៃឈើអញ្ចឹងឲ្យសៅសុខាមានអេលីកុបទ័រអីឈើអ្នកដែលកាប់សៅសុខាអត់ហ៊ានចាប់ទេណាពីព្រោះអ្នកដែលកាប់ឈើគឺសត្វតែជាប្អូនធម៌របស់សម្ដេចហ៊ុនសែនហើយសៅសុខាឯណាទៅចាប់ណាបន្ទាប់មកទៀតពលានយន្តហោះ
បើចង់ឲ្យពលានយន្តហោះហ្នឹងកុំឲ្យសុំលុយគេឲ្យបុគ្គលិកពលានយន្តហោះទាំងអស់ទាំងមន្ត្រីរាជការហ្នឹងពាក់ផ្លាកឲ្យដាក់លេខធំធំដាក់អាលេខប្រចាំកាយនៅលើកប៉ៅណាឧទាហរណ៍ដល់ខ្ញុំតើដល់មានតម្រងជួរអញ្ចឹងស្រាប់តែមានមន្ត្រីពលានយន្តហោះនេះគេសុំខ្ញុំហ្នឹងខ្ញុំសុំកាហ្វេកាទៀ5រៀលយើងអត់មកទេឲ្យគេ5រៀលទៅប៉ុន្តែនៅក្នុងពលានយន្តហោះនេះគេដាក់ផ្លាកធំជាភាសាចិនជាភាសាជប៉ុនជាភាសាបារាំងជាភាសាអង់គ្លេសថាអ្នកដំណើរទាំងអស់ដែលឆ្លងពលានយន្តហោះហ្នឹងបើសិនជាមានមន្ត្រីណាមួយសុំលុយលោកអ្នកឲ្យគេចុះប៉ុន្តែចំណាំអាលេខកប៉ៅនេះអាលេខដែលពាក់នៅលើកប៉ៅណាគាត់យកលេខនឹងភ្លាមហើយមានទូរស័ព្ទហៅទូរស័ព្ទទៅប្រាប់អង្គភាពនឹងទៅឲ្យលេខទៅគេនឹងបញ្ជូនមនុស្សមកតាមដានបើបកគលនឹងនៅសុំលុយគេគេដេញក្បាលចោលឈប់ឲ្យធ្វើការនៅពលានយន្តហោះពេលពលវាមានអាលេខទូរស័ព្ទដើម្បីរាយការណ៍អំពីអំពើពុករលួយហ៎ហើយចុះបើដាក់អ៊ុំញិនទៀងគាត់ពុករលួយឯងគាត់មកធ្វើអីកើតអញ្ចឹងអ៊ុំញិនទៀងគាត់ពុករលួយខ្លួនឯងទៅហើយសូម្បីតែជួលកូនគាត់ធ្វើការនៅក្នុងអង្គភាពអំពើពុករលួយគាត់ពុករលួយខ្លួនឯងហ្នឹងអញ្ចឹងការដែលលោកហ៊ុនសែនខំប្រឹងប្រើអ៊ុំញិនទៀងនឹងដូចប្រើស្វាមួយសម្រាប់មកស្រែកចែកដាក់ឈ្មោះថាអង្គភាពប្រឆាំងអំពើពុករលួយបើតាមពិតលោកអ៊ុំញិនទៀងនឹងគ្រាន់តែជាអ្នកដើររោរឿងគណៈបកប្រឆាំងវាអត់មានបានការអីណាអញ្ចឹងអំពើពុករលួយទាំងអស់នៅក្នុងប្រទេសកម្ពុជាងាយដោះស្រាយណាណាអំពើពុករលួយខ្លះត្រូវការ5ឆ្នាំអំពើពុករលួយខ្លះត្រូវការ3ឆ្នាំណាបន្ទាប់មកទៀតការកាត់បន្ថយអំពើពុករលួយមិនមែនគ្រាន់តែបោសសម្អាតតាមដានទេការកាត់បន្ថយអំពើពុករលួយគឺ restructuring the public administration restructuring at public administration គឺការកែប្រែរចនាសម្ព័ន្ធអបាលកិច្ចណាសពថ្ងៃហ្នឹងគ្រាន់តែមនុស្សឈ្មោះខ្មោចបើសិនជាយើងកាត់បន្ថយមនុស្សខ្មោចនៅក្នុងជួររដ្ឋាភិបាលចំណេញលុយរាប់លានបន្ទាប់មកទៀតយើងគ្រាន់តែកាត់បន្ថយមនុស្សដែលឈ្មោះ2 3ប៉ុណ្ណាអាដងខ្លួនមនុស្សតែមួយណាណាក៏ចំណេញយករាប់លានដើម្បីទៅតម្លើងប្រាក់ខែឲ្យមន្ត្រីរាជការណាហើយការតម្លើងប្រាក់ខែឲ្យមន្ត្រីរាជការហ្នឹងក៏អាចធ្វើកិច្ចការមួយទៀតគឺបង្កើតកម្មវិធីឲ្យមន្ត្រីរាជការហ្នឹងទៅ retrain មានន័យថាម៉េចគឺមន្ត្រីរាជការនៅតាមក្រសួងនៅតាមមុខងារមួយមួយហ្នឹងត្រូវទៅហាត់វឹកឲ្យចំមុខនីតិរបស់ខ្លួនណាណាអាឈ្មោះស្ទួនហ្នឹងកាត់ទៅបានលុយទៀតណាបងកាត់ទៅបានលុយទៀតអាឈ្មោះខ្មោចក៏កាត់បានលុយដល់យកលុយហ្នឹងមកតម្លើងប្រាក់ខែតម្លើងប្រាក់ខែហើយយើងឲ្យមន្ត្រីរាជការចោះឈ្មោះទៅវឹកហាត់សាថ្មីបើមន្ត្រីរាជការណាទៅវឹកហាត់សាថ្មីយើងអត់យើងឲ្យរង្វាន់ឧទាហរណ៍ថាក្របខណ្ឌកក្របខណ្ឌរាជការកមន្ត្រីនឹងពាក់ផ្កាយ3ប៉ុន្តែបើមន្ត្រីនឹងជានាយកដ្ឋានឬក៏ជាចៅក្រសួងហើយសុកចិត្តទៅ retrain 3ខែត្រឡប់មកធ្វើការវិញឡើងសាក់ឲ្យមកជាន់ឬក៏ឲ្យប្រាក់ខែច្រើនជាងមុនណាពីព្រោះមន្ត្រីនឹងបានទៅ train ប៉ុន្តែត្រូវប្រឡងជាប់ឡើងវិញធ្វើការពេលទៅប្រឡងទៅរៀននឹងក៏ឲ្យប្រាក់ខែបានមកវិញឲ្យឡើងសាក់
មន្ត្រីណាដែលពាក់ដោយ3ជាន់មន្ត្រីណាជាមន្ត្រីការិយាល័យឲ្យទៅទៅហាត់វឹកវើន3ខែត្រឡប់មកវិញប្រឡងជាប់ឲ្យឡើងមកថ្នាក់មន្ត្រីណាអត់ទៅរៀនមិនបានឡើងស័កបន្ទាប់មកទៀតចម្រាញ់មន្ត្រីទាំងអស់ហ្នឹងឲ្យបង្ហាញនៅគេហៅថាសម័យខ្ញុំគេហៅបុគ្គលិកភាពឥឡូវគេមិនដឹងហៅអីទេបុគ្គលិកភាពមានន័យថា qualification អត់ទីហោថាតួនាទីហ្នឹងគេត្រូវការ diploma បង្ហាញ diploma ក្រសួងត្រូវការពិនិត្យសាថ្មីអ្នកឯងមាន diploma ទេហើយអ្នកឯងចោះឈ្មោះធ្វើការហ្នឹងមានប្រឡងទេគេសើរើបន្តិចម្ដងបន្តិចម្ដងអាហ្នឹងចំណាយពេល10ឆ្នាំបាន restructure the entire administrative system ហ្នឹងបានប៉ុន្តែយើងធ្វើគ្រប់មុខព្រួនទាំងអស់វាអត់មានធ្វើមិនកើតទេចេមសុកចេមសុកតែម្នាក់ក៏អាចសរសេរយន្តការនឹងចេញដែរនឹងមនុស្សមិនដែលទៅធ្វើរេឆការផងហើយមានអ្នកខ្លះទៀតគេថាហ្អាយកំភ្លើអាចេមសុកអើយហ្អាយនិយាយចេះតែប្រុសហើយប៉ុន្តែធ្វើវាមិនកើតមែនទេឲ្យតែប្រមុខរដ្ឋាភិបាលមានសុខឆន្ទៈនឹងធ្វើគឺកើតលើកលែងតែមួយទេបងប្អូនហ៊ុនសែនក៏ធ្វើមិនកើតរឿងតែមួយទេហើយខ្ញុំយល់សពថ្ងៃនេះអំណាចលោកហ៊ុនសែនជាអំណាចសម្ព័ន្ធមិត្តអំណាចសម្ព័ន្ធមិត្តមានន័យថាដូចមេចៅអញ្ចឹងណាខ្ញុំនិយាយហ្នឹងមិនកុំប្រកាន់ខ្ញុំណាដូចមេចៅអញ្ចឹងហ៊ុនសែនក៏ដូចមេចៅមួយអញ្ចឹងគាត់ត្រូវតែឲ្យកូនចៅគាត់ចាប់កូនអ្នកស្រុកអីលោបកូនកំមុំគេលួចទ្រព្យគេអីចឹងបើគាត់ឲ្យធ្វើទៅអាពួកអស់ហ្នឹងវានៅគ្រប់គ្រងគាត់បើសិនជាគាត់ពង្រឹងពង្រីកមានវិន័យថ្លៃថ្លាក្លាហានមានក្រមមានបទវិន័យអីត្រឹមត្រូវអាពួកចៅហ្នឹងអាចមករករឿងគាត់អញ្ចឹង problem របស់លោកហ៊ុនសែនគឺរឿងគាត់អត់អាចប្រតិភូអំណាចបាន he cannotdelegate his administrative power នឹង according to the rule of law គាត់អត់អាចធ្វើបានណាសំទោសទៀតគាត់អត់អាចធ្វើបានអញ្ចឹងគាត់ត្រូវកាន់អំណាចតាមរបៀបសម្ព័ន្ធមិត្តចៅមានន័យថាឲ្យហែងធ្វើខុសទៅហែងគ្រប់ត្រួតអញ្ចឹងទេណាសំបាទអញ្ចឹងខ្ញុំយល់ពីបញ្ហាលើកឡើងតែលោកហ៊ុនសែនគាត់រត់ទំនុកមិនឃើញគាត់រត់ទំនុកមិនឃើញគាត់អត់ចង់គាត់ដូចថា the existing administration របស់គាត់នឹងវាជា alliance វាជាសម្ព័ន្ធភាពណាសម្ព័ន្ធភាពជាមួយនឹងសមាជិកភាពអាក្រក់ឡើយអញ្ចឹងទៅលោកហ៊ុនសែនត្រូវទុកណាទុកអានេះបើអញឲ្យមិនជាការកងអង្គរៈនឹងវាត្រង់ខ្លាចលោកវាបាញ់អញចោលបើអញមិនអោយប៉ពុះអញនឹងស៊ីទេថ្ងៃក្រោយវាមិនជួយលុយអញពេលអញមានការបើអញមិនអោយមេតាហាននឹងវាអក្រក់អញ្ចឹងទេថ្ងៃក្រោយវាអត់គាំទ្រអញឯងមានអាណាមកប្រឆាំងអញអត់ជួយអញការដែលលោកហ៊ុនសែនគិតហ្នឹងណាបើសិនជាលោកហ៊ុនសែនគាត់គិតរបៀបអញ្ចឹងគាត់វិលក្បុងនៅក្នុងបញ្ហារហូតគាត់អត់អាចដោះស្រាយរួចទេប៉ុន្តែគាត់នៅតែដួលរលំដួលរលំយ៉ាងម៉េចពីព្រោះអរដ្ឋាភិបាលនឹងវាស្អុយកគ្រុកវានឹងដួលរលំណាវានឹងដួលរលំពីព្រោះលោកហ៊ុនសែនអាចបន្តកាន់អំណាចបានប៉ុន្តែអាការខូចខាតណាអាការខូចខាតអនាគតរបស់គាត់
វានឹងធ្វើឲ្យកូនចៅគាត់អត់អាចកាន់អំណាចបានទេពីព្រោះលោកហ៊ុនសែនមិនមែនរស់នៅក្នុងប្រទេសកូរ៉េខាងជើងទេលោកហ៊ុនសែនគាត់រស់នៅក្នុងប្រទេសមួយដែលសពថ្ងៃហ្នឹងជាប្រទេសដែលមានលំហលោកហ៊ុនសែនមិនអាចបិទប្រទេសកម្ពុជាយើងឲ្យដូចកូរ៉េខាងជើងទេយល់ទេបងប្អូនអញ្ចឹងលោកហ៊ុនសែនមិនអាចនៅកាន់អំណាចឯងសូម្បីតែគឹមចុងអ៊ុនហ្នឹងក៏អត់មានកាន់អំណាចបានដែរអញ្ចឹងលោកហ៊ុនសែនគាត់នៅក្នុងលក្ខណៈទាល់ច្រកសួរថាចុះបើលោកហ៊ុនសែននៅក្នុងលក្ខណៈទាល់ច្រកណាបើលោកហ៊ុនសែននៅក្នុងលក្ខណៈទាល់ច្រករបៀបគេហៅថា rule by alliance ការកាន់អំណាចដោយសម្ព័ន្ធមិត្តតើមានដំណោះស្រាយទេខ្ញុំចេញសពឆ្លើយទៀតមានទៀតដំបូងខ្ញុំបាននិយាយអំពីការដោះស្រាយបញ្ហានៅក្នុងអបាលកិច្ចអំពើពុកលួយឡានខុសស្តង់ដារអីខ្ញុំនិយាយហើយណាខ្ញុំនិយាយច្បោលមកចំណុចចុះបើសិនលោកហ៊ុនសែនគាត់មានបញ្ហាថាគាត់កាន់អំណាចសពថ្ងៃហ្នឹងកាន់អំណាច by alliance មានន័យថាកាន់អំណាចដោយចងសម្ព័ន្ធមិត្តជាមួយនឹងមនុស្សអាក្រក់នៅក្នុងរាជការរបស់គាត់ហ្នឹងវាមានសមាជិកអាក្រក់គាត់ដោះគាត់ដូរអាមួយនឹងអត់បានទេខ្លាចអាមួយនឹងវាប្រឆាំងគាត់សួរថាបើគាត់មានបញ្ហានឹងតែដោះស្រាយបានដោះស្រាយបានខ្ញុំចេញសុខប្រាប់ថាដោះស្រាយបានទៀតសំបីតែ critical issue នឹងតកតងនឹង rule by alliance នឹងក៏ដោះស្រាយបានដោះស្រាយបានយ៉ាងម៉េចណាបាទលេអេលីណាសុខសប្បាយកាលណាយើងមានបញ្ហាតកតងនឹងណា organize alliance ណាយើងអាចដោះស្រាយបានដោយយើងបង្កើតនៅសម្ព័ន្ធមិត្តថ្មីអញ្ចឹងការដែលជួយលោកហ៊ុនសែនបានគឺលោកហ៊ុនសែនត្រូវការគណៈបកប្រឆាំងអូខេលោកហ៊ុនសែនសម្ងាយគាត់ធ្វើខុសមួយគាត់ចងគណៈបកប្រឆាំងដូចមន់អញ្ចឹងបាទគាត់ចងគណៈបកប្រឆាំងដូចមន់អញ្ចឹងហើយគាត់គនត្រូលគណៈបកប្រឆាំងនេះឲ្យរំលខោនមួយគាត់អានឹងហើយដែលគាត់មានបញ្ហាមិនចេះចប់បើសិនណាជាគាត់អនុញ្ញាតទីធ្លាល្មមឲ្យគណៈបកប្រឆាំងនឹងគេជួយយើគាត់ទេព្រោះគណៈបកប្រឆាំងនឹងមានសមាជិកខ្លះគេចង់ជួយគាត់ណាមិនមែនរាំងស៊ីទេរាំងស៊ីមិនជួយគាត់ទេព្រោះរាំងស៊ីវាដុនដាបហើយណាប៉ុន្តែគាត់អាចនឹងឲ្យពួកអ្នកនយោបាយដែលជាគណៈបកប្រឆាំងមួយចំនួនណាឲ្យคลายទៅជាសម្ព័ន្ធមិត្តថ្មីជាមួយគាត់គឺប្រឆាំងគាត់ទេប៉ុន្តែរកទំនុកដោះស្រាយជាមួយគ្នាទំនុកដោះស្រាយយ៉ាងម៉េចគឺគាត់ផ្ដល់ឱកាសឲ្យពួកគណៈបកប្រឆាំងនឹងថាណែពួកឯងទាំងអស់គ្នានឹងបើជាឱកាសនិយមអញអត់ទទួលស្គាល់ទេតែបើមិនមែនជាឱកាសនិយមទេណាឯងអាចនឹងឲ្យនៅអវ័យដែលជារូបមន្តពិតប្រាកដនៃការដោះស្រាយបញ្ហារដ្ឋហើយបាល់អានឹងឲ្យមកអញមើលបើពេញចិត្តអញយករបស់ឯងមកប្រើហើយបើប្រើទៅបានជោគជ័យអញឲ្យអញដោះដូរជាមួយឯងបានធ្វើរបៀបលោកប៉ជុងហឺណាណាសំបីតែលោកប៉ជុងហឺហ្នឹងគាត់ត្រូវគេបាញ់ស្លាប់ក៏ដោយណាគាត់ប៉ជុងហឺហ្នឹងគេបាញ់ស្លាប់ក៏ដោយក៏លោកប៉ជុងហឺនៅកូរ៉េយើងហៅប៉ជុងហ៊ីណាខ្ញុំហៅប៉ជុងហឺលោកប៉ជុងហឺហ្នឹងគាត់បានធ្វើនៅសម្ព័ន្ធមិត្តមួយដែលដោះស្រាយបញ្ហាកូរ៉េខាងត្បូងបានណាអញ្ចឹងគឺចំណុចមួយគឺលោកហ៊ុនសែននឹងត្រូវបង្កើតនៅសម្ព័ន្ធមិត្តថ្មី
ដើម្បីកែប្រែអបាលកិច្ចគាត់នឹងឲ្យវាបានល្អចំពោះប្រជាជនបើសិនណាជាលោកហ៊ុនសែននៅតែរងកម្មអញ្ចឹងលោកហ៊ុនសែនគាត់ធ្លាក់នរកដូចគ្នាគាត់នឹងចាញ់គាត់នឹងដួលដូចគ្នាអានេះខ្ញុំនិយាយមិនមែនជេរគាត់ទេណាណាខ្ញុំអត់ចាំបាច់ជេរគាត់ទេខ្ញុំនិយាយអំពីការវិភាគរបស់ខ្ញុំនឹងការសន្និដ្ឋានអនាគតរបស់ហ៊ុនសែនណាអញ្ចឹងអញ្ចឹងសរុបមកគឺថាស្អីក៏ដោយដែលវាមានបញ្ហាយើងដោះស្រាយបានខ្ញុំជេមសុកជឿអញ្ចឹងបងប្អូនជឿដូចខ្ញុំទេជឿទេខ្ញុំថាឲ្យបងប្អូនប្របួលគ្នាជឿថាស្អីក៏ដោយដោះស្រាយបានទេបងប្អូនណាហើយចុងក្រោយបំផុតចាំយើងកាប់សម្លាប់គ្នាកុំដាក់អាការកាប់សម្លាប់គ្នានឹងដាក់ពីមុខណាយើងនិយាយគ្នាមកថាកុំយើងប្របួលមកអ្នកណាជេណាពុលមកយើងថាណែលោកឯងគិតមើលមើលតើលោកឯងចង់កាប់សម្លាប់គ្នាដោយលោកមួយឈ្មោះស្អីសក់សក់សក់សរ៉េតអីគេដែលជេខ្ញុំណាគាត់ថាគាត់ចង់វាយខ្ញុំបាក់ថ្មិញលោកមួយអីសក់សុទ្ធសរ៉េតអីណាណាគាត់ថាគាត់ចង់វាយខ្ញុំបាក់ថ្មិញខ្ញុំប្រាប់ទៅខ្ញុំមិនបានវាយគាត់បាក់ថ្មិញទេខ្ញុំរុកគាត់ខ្វាក់ភ្នែកកាន់តែកូនដៃខ្ញុំក៏ខ្ញុំរុកគាត់បាក់ភ្នែកភ្លើភ្លើអញ្ចឹងនោះខ្ញុំនិយាយអានេះខ្ញុំនិយាយលេងទេបងប្អូនខ្ញុំមិនមែនមនុស្សហង្សាទេប៉ុន្តែមកចង់វាយគេបាក់ថ្មិញទេណាចេះទៅអើយញ៉ាំចេះទៅហើយកាន់តែឈរមុខខ្ញុំខ្ញុំយកកញ្ចក់ដៃរុកខ្វាក់ភ្នែកបាត់ហើយមើកមើកអញ្ចឹងມັນនឹងដឹងទឹះតំបន់នេះផងណាມັນបានជាគាត់ហាមាត់និយាយគឺរុករុកតែម្រាមដៃក៏ខ្វាក់ភ្នែកដែរខ្ញុំប្រាប់ទៅណាប៉ុន្តែខ្ញុំមិនមែនជាមនុស្សហង្សាទេខ្ញុំចង់ប្របួលគិតភ្លើភ្លើអញ្ចឹងឲ្យជាប់ខ្សែសាក់សុទ្ធសខនផងអញ្ញាណាសាក់សុទ្ធសខនគួរស្ដាយឲ្យមិនបានកើតឲ្យមួយនឹងមកជាប់តាក់តងអញ្ចឹងវាថោកណាអញ្ចឹងបើថាគេមិនដែលនិយាយការគេមិនដែលអាងអីមកជេណាណាបងអត់ថ្មិញផងអូនទៅវាយបងបាក់ថ្មិញណាបងអត់មានថ្មិញផងណាណាខំដាច់លឹកជីឥឡូវហ្នឹងអញ្ចឹងបើថាអាណាដែលមានមនុស្សកើតឆ្នាំ50អី52 53 54អីហោស៊ីជេហ្មងដូចឧទាហរណ៍ដូចអេកំស្រីអញ្ចឹងចេះដឹងប៉ុណ្្នឹងដែរគួរណាស់តែខំប្រឹងរកដំណោះស្រាយឲ្យសង្គមជាតិអត់ទេអាងជេអាងជេអាងបចោហើយជេបចោនឹងបានប្រយោជន៍អីអើវាខឹងម្ដងម្កាលអីក៏ជេទៅណាមិនហាមទេប៉ុន្តែអារបស់អញ្ចឹងអញ្ចឹងសពថ្ងៃយើងត្រូវប្រើខួរក្បាលដើម្បីដោះស្រាយបងប្អូនណាយើងត្រូវរស់អីដើម្បីដោះស្រាយអញ្ចឹងអ្នកខ្លះគេស្ដាប់ណាគេថាអូយអាចេនសក់នឹងចាញ់កតុយហើយចាញ់យ៉ាងម៉េចអូយវាចាញ់កតុយហើយវាតាមពិតណាវាកាន់ជើងហ៊ុនសែនតាវាកាន់ជើងហ៊ុនសែនតាវានិយាយរយៈការកន្លងមកវាចង់ដោះស្រាយហ៊ុនសែនតាអាហ្នឹងឯងគណិតភ្លើណាគណិតភ្លើណាឲ្យតែប្របួលរកដំណោះស្រាយហើយកុំឲ្យច្បាំងគ្នាកើតចោតប្រកាន់ថាឯងហ្នឹងទៅកាន់ជើងហ៊ុនសែនអីចឹងទៅណាបានទៅចង្អុលមុខប្រាប់ទៅវិញថាបើឯងប្រកែឯងមិនទៅវាយហ៊ុនសែនទៅឯងធ្វើកញ្ចាស់គេកញ្ចាស់ហ៊ុនសែន25ឆ្នាំហើយឯងបានតែចោតយើងទេបើឯងប្រកែឯងមិនទៅវាយហ៊ុនសែនទៅឯងមន់សំឡោគ្មានហ៊ានវាយហ៊ុនសែនទេបលជេមសុបខំប្រឹងរកដំណោះស្រាយដើម្បីខ្មែរឈប់ច្បាំងគ្នាខ្មែរខំប្រឹង
ធ្វើម៉េចដោះស្រាយរៀងរៀងខ្លួនដោយថាដោះដូរគ្នាដើម្បីបានសុខហើយនឹងវាមានអារោគរោគធំមួយនៅពីលើគឺយួនអញ្ចឹងយួនដែលវាខ្លាចជាងគេបំផុតគឺខ្មែររោគដំណោះស្រាយរវាងខ្មែរណាបរទេសវាខ្លាចយើងណាស់នៅពេលដែលខ្មែរយើងហ្នឹងអាចរកកន្លឹះដោះស្រាយគ្នាយើងហេតុកន្លឹះដោះស្រាយនេះឯងឯងទៅជួយហ៊ុនសែនមិនមកបកាយពេញមិនទៅវាយហ៊ុនសែនទៅណាមិនក៏ទៅវាយហ៊ុនសែនឈ្នះទៅវាយមិនឈ្នះទៅទប់ជើងគ្នាហ៊ុនសែនចេញសុខគាត់ណារត់ដំណោះស្រាយមួយដើម្បីឲ្យហ៊ុនសែនទំនេរគិតពីអនាគតផងឲ្យសំរងស៊ីទំនេរផងឲ្យអស់លោកដតីតីទំនេរផងហើយយើងដោះស្រាយបញ្ហាយួននេះហើយបញ្ហាយួនមិនមែនបញ្ហាទៅកាប់យួនមិនមែនបញ្ហាទៅដេញយួនមិនមែនបញ្ហាទៅចាប់យួនទេបញ្ហាយួននេះតលតែប្រើនយោបាយតិចបញ្ហាយួនណាយួនវាមកយើងវាប្រើនយោបាយតិចអញ្ចឹងយើងដោះស្រាយនយោបាយតិចទៅវិញតិចយើងទៅកាប់វាទៅចាក់វាឬក៏ទៅដុតផ្ទះវាទេអន្តរជាតិគេកាន់ជើងយួនយួនវាមានបពពួកវានៅលើពិភពលោកវាកាន់តែស្រែកមកវោថាខ្មែរយើងចាត់អបលៈណាប្រកាន់ពុជសាយើងខុសបាត់ហើយអញ្ចឹងយើងរើសរបៀបមិនដើម្បីដោះស្រាយហើយអាដំណោះស្រាយនេះគឺត្រូវការរបស់3យ៉ាងទី1វិជ្ជាទី3ពិសោធន៍ទី4គឺការព្យាយាមខ្ញុំនិយាយហើយនិយាយទៀតយើងត្រូវតែរកវិធីណាដើម្បីដោះស្រាយឲ្យបានណាកឹមសុននិយាយថាThe finance minister in the ministry, they can cut half of the worker. But គេមានមធ្យោបាយធ្វើទាំងអស់ណាអញ្ចឹងបងប្អូនចង់ឮសូរគេឆ្លោះគ្នាចង់ឮសូរចេមសុកជេគ្នាអានឹងខ្ញុំមិនដឹងធ្វើម៉េចទេប៉ុន្តែបើបងប្អូនចង់ឮសូរចេមសុកបង្ហាញនៅទស្សនៈដោះស្រាយអានឹង you can continue listen to myYou can continue listen to my talk show. បើសិនជាបងប្អូនចង់ឲ្យខ្ញុំទៅជេមរាយគេចង់ឲ្យខ្ញុំបញ្ចោគេចង់ខ្ញុំឆ្លោះមានគេអាហ្នឹងលោកអ្នកទៅមើល talk show ផ្សេងពីព្រោះ talk show ខ្ញុំនេះឲ្យតែខ្ញុំមានពេលគឺខ្ញុំរកវិធីដោះស្រាយ I am a solution searcher andI am trained to be a solution provider. ខ្ញុំព្យាយាមរកដំណោះស្រាយហើយខ្ញុំខ្លួនឯងនឹងមានពិសោធន៍ជាអ្នកឲ្យដំណោះស្រាយ។អញ្ចឹងបើយើងមានចេមសុកយើងមានចេមសាងយើងមានចេមសយើងមានចេមស៊ីយើងមានចេមរឿនយើងជួបគ្នាបង្កើតបានធីមមួយយើងរកដំណោះស្រាយ។ណាយើងរកដំណោះស្រាយហើយខ្ញុំធ្លាប់ប្រមូលបងប្អូនបញ្ញវន្តខ្មែរយើងខ្ញុំថាឥឡូវបញ្ហានៅចំពោះមុខយើងដោះស្រាយអត់ទាន់បានទេណាបញ្ហាកុម្មុយនីសបញ្ហាអនិកជនបញ្ហាបុណភាពដែនដីបញ្ហាចបោកចបល់ក្នុងសង្គមបញ្ហាយួនបញ្ហាបរទេសយើងដោះស្រាយអត់ទាន់បានទេខ្ញុំជួបអស់លោកបញ្ញវន្តខ្ញុំថាអញ្ចេះចុះទោះបីវាមិនទាន់ដោះស្រាយបានមែនប៉ុន្តែចាប់ផ្ដើមធ្វើការរកដំណោះស្រាយពីឥឡូវទៅហើយសរសេរនិក្ខេបបទនៃដំណោះស្រាយហ្នឹងនៅក្នុងរៀងរៀងខ្លួនដូចតែឧទាហរណ៍ខ្ញុំចេញសុកទទួលបន្ទុកខាងអីទទួលបន្ទុកខាងសេដ្ឋកិច្ចខ្ញុំឧទាហរណ៍ទេណាឧទាហរណ៍ខ្ញុំនិយាយរឿងសេដ្ឋកិច្ចមានលោកមួយទៀតនិយាយរឿងយោធាមានលោកមួយទៀតនិយាយរឿងផលិតកម្មលោកមួយទៀតនិយាយរឿងរចនាសម្ព័ន្ធលោកនេះដោះស្រាយបញ្ហាពុកលុយយើងជាអ្នកបញ្ញវន្ត
ខ្ញុំមិនមែនបញ្ញវន្តទេណាខ្ញុំរៀនសូត្របានចេះដឹងតិចបានខ្ញុំរើកំប៉ុងលក់ប៉ុន្តែឧបមាថាបញ្ញវន្តដែលចង់ស្រឡាញ់ជាតិហ្នឹងត្រូវខំប្រឹងសិក្សាស្រាវជ្រាវឲ្យបានច្បាស់លាស់ហើយសរសេរនៅនិក្ខេបបទដើម្បីរកដំណោះស្រាយពេលប្រទេសជាតិយើងមានឱកាសយើងមានឲ្យស្រេចអត់ទេបងប្អូនអើយអស់លោកបញ្ញវន្តមិនធ្វើដាច់ខាតចំណាយពេលចោលដើម្បីជេរហ៊ុនសែនចំណាយពេលចោលដើម្បីជេរយួនចំណាយពេលចោលដើម្បីចោតចំណាយពេលចោលដើម្បីនិយាយរឿងបញ្ហាប៉ុន្តែមិនព្រមទៅស្អីដំណោះស្រាយទេខ្ញុំវិកអង្គដល់រួចរອບឆ្នាំអត់មានអស់លោកណាសរសេរពីដំណោះស្រាយទេប៉ុន្តែមានអ្នកនិយាយអញ្ចេះដំណោះស្រាយគាត់មានតែឲ្យគាត់ទៅកាន់អំណាចទៅខ្ញុំរៀនខាង leadership skill ជាមួយនឹងថ្នាក់ដែលខ្ញុំរៀនព្រមទាំងខ្ញុំអានសៀវភៅរបស់លោក John C. Maxwell ដែលជាជើងឯកនៅសហរដ្ឋអាមេរិកគេទទួលស្គាល់ថាជាគ្រូខាងបង្រៀន leadership គាត់ថាឲ្យតែអ្នកណាមួយហាមាត់និយាយថាឲ្យខ្ញុំធ្វើទៅខ្ញុំចេះដោះស្រាយអ្នកហ្នឹងអត់ចេះដោះស្រាយទេអ្នកហ្នឹងមានបំណងចង់តែទៅធ្វើធំទេពីព្រោះអ្នកដែលចេះដោះស្រាយគេមិនដែលប្រាប់ថាអើយឲ្យខ្ញុំចាំខ្ញុំជាប់ឆ្នោតទេខ្ញុំជាប់ឆ្នោតធ្វើនាយករដ្ឋមន្ត្រីខ្ញុំដោះស្រាយរឿងហ្នឹងបានអត់ទេអាហ្នឹងមិនមែន leader ទេអាហ្នឹងគឺជា fake leader គឺជាមនុស្សដែលប្រកាសខ្លួនថាជាអ្នកចេះចង់ធ្វើដឹកនាំប៉ុន្តែគ្មានចេះអាចអីទេលោក John C. Maxwell ថាអាមនុស្សណានិយាយអញ្ចឹងអាមនុស្សនឹងវាអត់ចេះទេពីព្រោះនៅក្នុង leadership skill 360 degree គេមិនចាំបាច់ប្រាប់អ្នកនៅចិត្តខាងថាចាំខ្ញុំបានធ្វើមេឲ្យខ្ញុំធ្វើឲ្យខ្ញុំកាន់កាប់ department ហ្នឹងឲ្យខ្ញុំធ្វើនាយករដ្ឋមន្ត្រីឲ្យខ្ញុំធ្វើចៅក្រសួងបានខ្ញុំចេះធ្វើមែនទេគឺគេបង្ហាញឲ្យសាធារណជនយល់ដឹងគេ approach the public that he or she know how to do thing មានន័យថាគេបង្ហាញហ្មងនៅក្នុងទេពកោសលថ្នាក់ដឹកនាំ360 degree គឺណា John C. Maxwell គឺគេបង្ហាញហ្មងពាក្យខ្មែរយើងគេហៅថាមនុស្សទើសភ្នែកគឺបង្ហាញខ្លួនជាអ្នកដឹកនាំហ្មងដូច្នេះអ្នកដឹកនាំបង្ហាញតាមរបៀបម៉េចទី1គឺបង្ហាញតាម vision ដូចខ្ញុំនិយាយចឹងខ្ញុំមិនមែនចង់ប្រាប់ថាខ្ញុំជាអ្នកដឹកនាំទេប៉ុន្តែខ្ញុំបង្ហាញថាទៅដឹកនាំយ៉ាងម៉េចបន្ទាប់មកទៀតខ្ញុំត្រូវធ្វើណាមកដំបូងខ្ញុំបង្ហាញទ្រឹស្ដីបន្ទាប់មកទៀតអ្វីដែលខ្ញុំធ្វើនឹងគឺខ្ញុំបង្ហាញពីសកម្មភាពថាខ្ញុំចេះដឹកនាំអានងហើយដែលប្រជាជននឹងលោករើសឲ្យធ្វើមេដឹកនាំទៅវាធ្វើកើតប៉ុន្តែបើនិយាយថាបញ្ហាហ្នឹងឯងអញដោះស្រាយកើតបោះឆ្នោតឲ្យខ្ញុំមកខ្ញុំដោះស្រាយបញ្ហាហ្នឹងមែនទេអានឹងកុហកអានឹងកុហកអានឹងគឺជាការកុហកពីព្រោះមនុស្សហ្នឹងមិនព្រមសំដែងនៅចក្ខុវិស័យរបស់ខ្លួនជាថ្នាក់ដឹកនាំហើយមិនព្រមបង្ហាញថ្វីដៃរបស់ខ្លួនជាអ្នកដឹកនាំគេបំផ្ទុះបរមាណូបានគេបំផ្ទុះបរមាណូនៅក្នុងចំនួនតូចហើយគេធ្វើគុណគេគុណបរមាណូហ្នឹងឲ្យច្រើនដងទៅគេបង្កើតបានបុមអាតូមិកយើងជាអ្នកដឹកនាំដំបូងយើងបង្ហាញថាយើងចេះដឹកនាំ
យើងចេះដឹកនាំមនុស្សម្នាក់យើងចេះដឹកនាំមនុស្ស2នាក់យើងចេះដឹកនាំមនុស្ស3នាក់យើងចេះដឹកនាំគ្រួសារយើងយើងចេះដឹកនាំកិច្ចការតូចដល់ពេលយើងពង្រីកវិសាលភាពនៃការដឹកនាំយើងទៅសាធារណជនឃើញថាមនុស្សនឹងចេះដឹកនាំមែនយល់ទេបងប្អូនពីព្រោះយើងបង្ហាញពីភាពដឹកនាំតាំងពីចំនួនតូចរហូតទៅដល់ចំនួនធំយើងដឹកនាំអញ្ចឹងណាបើមានអ្នកណាមួយមកប្រាប់បងប្អូនថាខ្ញុំចេះមកកិច្ចការរដ្ឋបាលប៉ុណ្ណឹងបើឲ្យខ្ញុំធ្វើនាយករដ្ឋមន្ត្រីមកអាអ្នកនឹងអត់ចេះទេបងប្អូនអញ្ចឹងហើយបាទខ្ញុំចង់ប្រាប់លោកហ៊ុនសែនថាបើលោកហ៊ុនសែនដោះស្រាយមិនរួចខ្ញុំជូនយោបល់ណាហើយបើខ្ញុំជូនយោបល់ហើយវាអស់មានសមត្ថភាពខ្ញុំចេះទៅជួល expert ខ្ញុំអាចនឹងប្រាប់លោកហ៊ុនសែននឹងយកលុយទៅជួលអ្នកជំនាញខាងផ្នែកមួយមួយនឹងមកដោះស្រាយឲ្យមានន័យថាខ្ញុំជេមសុកនឹងមិនមែនចេះទាំងអស់ទេតែខ្ញុំជេមសុកអាចជូនយោបល់លោកហ៊ុនសែនឲ្យដោះស្រាយបញ្ហាស្រុកទេឲ្យល្អបានហើយបើកន្លែងណាខ្ញុំដោះស្រាយបានអាចទៅជួលអ្នកជំនាញឲ្យគេដោះស្រាយបានប៉ុន្តែសុឆន្ទៈវានៅលោកហ៊ុនសែនសុឆន្ទៈនៅលើលោកហ៊ុនសែនតើលោកហ៊ុនសែនមានសុឆន្ទៈពិតប្រាកដក្នុងការដោះស្រាយហើយធ្វើខ្លួនឲ្យល្អឲ្យអត់អានឹងជា vision របស់ខ្ញុំណានឹងគឺជាគំនិតណាខ្ញុំជាមនុស្សអញ្ចឹងពីដើមខ្ញុំអត់អញ្ចឹងទេពីដើមខ្ញុំរៀងមេណាប៉ុន្តែដល់ក្រោយមកខ្ញុំដឹងថាយីអារបស់ហ្នឹងគឺman made therefore man fixing អារបស់ហ្នឹងបញ្ហាណាដល់ឲ្យតែជាបញ្ហាមនុស្សបង្កើតយើងដោះស្រាយបានទេអោះអញ្ចឹងប្រទេសកម្ពុជាដែលមានបញ្ហាដ៏ស្មុគស្មាញនេះខ្ញុំចេមសុកចង់ប្រាប់ថាយើងដោះស្រាយបានណាហើយចុះមិនបានជាចេមសុកតវ៉ាជាមួយលោកសំរងស៊ីឲ្យលោកហ៊ុនសែនពីរអ្នកហ្នឹងមិនព្រមដោះស្រាយបងប្អូនហេមិនក៏ទៅបន្ទោសលោកសំរងស៊ីលោកសំរងស៊ីគណៈបពប្រឆាំងអាប្រឆាំងនេះហើយប្រឆាំងដើម្បីឲ្យតហ៊ុនសែនតអំណាចវាអត់ដោះស្រាយណាវាជា accessory to obstacles វេទិកានយោបាយខ្មែរវាមានណាបកប្រឆាំងដាច់មុខហើយណាបកកណ្ដាលដាច់មុខអ្នកកណ្ដាលដាច់មុខគឺហ៊ុនសែនអ្នកប្រឆាំងដាច់មុខគឺសំរងស៊ីដូច្នេះហើយទៅគេទៅឯងហ្នឹងតែគេធ្វើអីអត់កើតអញ្ចឹងហើយបានជាខ្ញុំនិយាយតាម Facebook ចង់ឲ្យកូនក្មួយទាំងអស់នេះយកមកគិតថាប្រចាំតាពីរអ្នកហ្នឹងអត់បានទេងាប់ហើយតើតើធ្វើម៉េចឲ្យយើងមានពលឺជាងហ្នឹងក្រែងលោកែអ្នកពីរអ្នកហ្នឹងបានអូទីហោះតើកូនក្មួយមានគំនិតបញ្ញាអីដោះស្រាយខ្លួនឯងយូរយូរទៅហ៊ុនសែនញើតចំប្រជាជនមានគំនិតដែរដល់ប្រជាជនមានគំនិតហ៊ុនសែនញើតអូអ្នកនៅក្រៅស្រុកធ្លាប់ដើរតាមសំរងស៊ីខ្ញុំរៀបចំតវ៉ាសំរងស៊ីប្រជាប្រិយភាពសំរងស៊ីធ្លាក់ចុះថ្ងៃក្រោយប្រជាជននៅក្រៅស្រុកខ្មែរនៅក្រៅស្រុកឃើញថាសំរងស៊ីអស់ក្បាច់អ្នកនៅក្រៅស្រុករួមគ្នាជាមួយអ្នកនៅក្នុងស្រុកជំនួសសំរងស៊ីបើសំរងស៊ីជាមួយហ៊ុនសែនមិនចង់ឲ្យគេជំនួសវាតលតកែខ្ញុំអត់មានណាណាណាខ្ញុំអត់មានចង់ទៅជំនួសសំរងស៊ីខ្ញុំអត់ចង់ទៅជំនួសហ៊ុនសែនប៉ុន្តែខ្ញុំប្រមូលខ្មែរថាត្រូវគៀបសង្កត់អ្នកទាំងពីរហ្នឹងដើម្បីឲ្យអ្នកទាំងពីរហ្នឹងកែហើយបើអ្នកទាំងពីរនឹងកែគ្រប់គ្រងគេទៅយល់ទេ
បើសិនលោកហ៊ុនសែនគាត់កែតម្រង់នយោបាយគាត់ធ្វើស្រុកឲ្យល្អយើងជួយគ្រប់គ្រងគាត់អាពាកអាយ៉ងយួនអីណាដាអត់មានប្រយោជន៍ទេឲ្យតែគាត់សុខចិត្តកែយើងជួយគាត់ដើម្បីរួចទាំងអស់គ្នាដោះស្រាយបញ្ហាអាចបាល់កិច្ចល្អអីឲ្យលោកហ៊ុនសែនគាត់ធ្វើការត្រឹមត្រូវទៅយើងកុងសនត្រេតបង្កើតនៅមុខព្រួញយើងយើងដោះស្រាយបញ្ហាយួនដោយយកចិត្តទុកដាក់យើងមិនចង់កាច់លោកហ៊ុនសែនយើងមិនចង់រំលំលោកហ៊ុនសែនឲ្យតែគាត់កែប៉ុន្តែបើគាត់មិនកែទេគាត់ត្រូវដួលណាលោកសំរងស៊ីក៏អញ្ចឹងយើងចង់ឲ្យលោកសំរងស៊ីរត្រែតទៅបើមិនរត្រែតទេធ្វើជាទីប្រឹក្សាគេទៅប៉ុន្តែកុំកាងខាងបកប្រឆាំងបើកាងលោកសំរងស៊ីកាងលោកសំរងស៊ីក៏ទទួលអធិបុលពីប្រពន្ធគាត់ដូច្នេះគាត់អត់ដោះស្រាយបញ្ហាប្រជាជនទេគាត់ដោះស្រាយតែបញ្ហាកាងតែប៉ុណ្្នឹងហើយវាអស់ក្បាច់ហើយវាអស់ក្បាច់ហើយបើឲ្យលោកសំរងស៊ីគាត់ប្រខាតពេលយើង5ឆ្នាំទៀត10ឆ្នាំទៀតមានន័យថាយើងនឹងឲ្យហ៊ុនសែនកាន់អំណាចដោយសារតែលោកសំរងស៊ីគាត់ប្រខាតពេលយើងលោកសំរងស៊ីគាត់ប្រខាតពេលយើងពីព្រោះគាត់ជាមួយប្រពន្ធគាត់វាអស់ក្បាច់ដូចខ្ញុំបានសន្និដ្ឋានឲ្យថាលោកសំរងស៊ីគាត់មិនអាចជឿនយករដ្ឋមន្ត្រីបានទេគាត់បានត្រឹមតែតួឯកខាងប្រឆាំងដូច្នេះកាលណាមានលោកសំរងស៊ីគឺមានហ៊ុនសែនសែនស៊ីស៊ីសែនស៊ីសែនអស់ខាត10ឆ្នាំទៀតហើយ10ឆ្នាំទៀតកូនក្មួយអាយុ20ឡើង30កូនអាយុ30ឡើង40កូនក្មួយអាយុ40ឡើងដល់50ខ្ញុំបន្តិចទៀតតៃស្មឹងទៅជួបព្រះបាត់ See what happen អញ្ចឹងមិនមែនជារឿងចង់ផ្ដួលលោកហ៊ុនសែនមិនជារឿងចង់ផ្ដួលលោកសំរងស៊ីទេឲ្យតែកែតែបើមិនកែគឺដួលហើយមិនកែគឺដួលហើយណាបងប្អូនហើយខ្ញុំនិយាយអញ្ចឹងណាមានបងប្អូនខ្លះស្ដាប់អត់ចូលចិត្តទេស្ដាប់អត់ចូលចិត្តទេបងប្អូននៅតែងងឹតសូន្យឈឹងថាខ្ញុំនឹងកំពុងតែនិយាយឲ្យហ៊ុនសែនចំណេញនិយាយហ៊ុនសែនចំណេញអីណាមានអ្នកខ្លះទៀតគេថាត្រូវតែផ្ដួលហ៊ុនសែនតែបានដល់ខ្ញុំសួរមិនទៅវាយហ៊ុនសែនទៅអត់ទៅទេណាបើទៅស្រុកខ្មែរស៊ីនំគមទៅបើទៅស្រុកខ្មែរកាច់រៀងទៅប៉ុន្តែដល់ទៅវាយហ៊ុនសែនប្រកែតែមាត់ណាមានលោកមួយនោះកណ្ដាលខ្ញុំប្រាប់ថាដេកព្រៃគាត់ថាខ្ញុំទៅហ៊ានខ្មែរក្រហមសួរក៏សួរគាត់ចុះឡើងគាត់ថាគាត់ធ្វើកំងដោសម័យសាធារណរដ្ឋណាខ្ញុំប្រាប់តែអញ្ចឹងយ៉ាងម៉េចដែរគាត់ថាគាត់មានមីងបងប្អូនខ្មែរក្រហមសម្លាប់អញ្ចឹងគាត់វាប្រកាន់រឿងខ្មែរក្រហមគាត់ឯងប្រាប់ថាដេកព្រៃក៏មិនបានដែរនៅក្នុងខួរក្បាលរបស់គាត់មកប្រទេសកម្ពុជាហ្នឹងអ្នកដេកព្រៃគឺខ្មែរក្រហមចំណែកខ្មែរអត់ក្រហមអត់ហ៊ានដេកព្រៃវាទៅយីអញ្ចឹងទៅអញ្ចឹងណាវាអត់មានរឿងហ្នឹងទេវាអត់មានរឿងអញ្ចឹងទេយើងឈប់ឈ្លោះគ្នាទៅណាយើងត្រូវរកវិធីមួយដើម្បីដោះស្រាយណាអញ្ចឹងការដោះស្រាយរបស់យើងហ្នឹងគឺដោះស្រាយសតិយើងមុនហើយយើងរករៀនរកពិសោធន៍រកសេចក្តីព្យាយាមយើងដោះស្រាយយើងហ្នឹងអញ្ចឹងណាហើយបើសិនជាដូចលោកអៀកំស្រីឬក៏លោកអីសក់សក់សក់សេរីតអីឬក៏អស់លោកដតៃប្រមាណអ្នកហ្នឹងលោកមិនព្រមទៅតាមលោកគិតទៅជេឲ្យលោកជេទៅឲ្យលោកជេទៅលោកជេហត់ទៅណាហើយលោកអស់ហ្នឹងសាចាស់ចាស់ហើយបន្តិចទៀតអស់លោកហ្នឹងងាប់អស់ហើយអត់ចង្អៀតផែនដីទេបងប្អូនអត់ចង្អៀតផែនដីទេហើយអ្នកដែលផ្កាប់មុខប្រមាណហ្នឹងយូរយូរទៅក៏យើងចេះថាបងអែលទៅក៏ត្រូវគ្នាហើយបើមិនត្រូវគ្នានៅផ្កាប់មុខទៀតទៅខ្ញុំគេទៅគង់តែងាប់អស់ពីផែនដីទេអូខេយើងត្រូវបង្កើតកូនបង្កើតចៅបង្កើតក្មេងល្អបើយើងអឡៃទៅឆ្លោះនឹងអ្នកជេរយើងអឡៃទៅឆ្លោះអ្នកដែលផ្កាប់មុខយើងអឡៃទៅតវ៉ាខ្លាំងពេកយើងអត់មានពេលបង្កើតមនុស្សល្អទេយើងត្រូវបង្កើតមនុស្សល្អឲ្យបាន
ណាអាមនុស្សអស់នឹងឲ្យវាអង្គុយជេរទៅបើថាវាងើបមិនរួចទេថ្ងៃក្រោយក៏ងាប់ចោលស្រុកចោលស្រែអស់ទៅបន្តិចទៀតទៅងាប់ហើយកុំឲ្យធ្ងន់ផែនដីងាប់តអស់បន្តិចទៀតងាប់អស់ទាំងខ្ញុំទាំងគេនឹងងាប់អស់ងាប់គ្រប់គ្នាអស់ដូច្នេះហើយយើងត្រូវគិតគូរអំពីអនាគតរបស់យើងអនាគតរបស់យើងនឹងគឺអនាគតកូនចៅយើងណាណាណាគេថាអនាគតកូនចៅយើងនឹងយើងគិតអញ្ចឹងអញ្ចឹងខ្ញុំបាទមានប៉ុណ្្នឹងខ្ញុំបាទសូមជម្រាបលាបងប្អូនណាមានកិច្ចការធ្វើអញ្ចឹងសូមជូនពរជូនជ័យសិរីមង្គលដល់បងប្អូនដែលបានសេចក្តីសុខដីចម្រើនហើយសូមឧទ្ទិសឋានឲ្យព្រះជាម្ចាស់ជួយផ្ដល់នៅពន្លឺនៃសេចក្តីស្រឡាញ់ចំពោះបងប្អូនហើយគួរមិនគួរសូមអភ័យទោសណាស់ណាសូមជម្រាបលាបាទដល់ម៉ោងរត់ណាជាតិជាថ្មី